Yeah, yeah. អ្នកកលុកលេងទៅខ្ញុំកលុកមែនខ្ញុំកលុកទីក្រុងកលុកកណាបានខ្ញុំកលុកប៉ាខ្ញុំអត់ព្រោះខ្ញុំល្អឲ្យទៅមុនអ្នកដេកជឿខ្លួនពីខំវ៉ាទុនខ្ញុំរួមមកដំរីយកជើងគ្រាខ្ញុំសន្តានអ្នកព្រោះព្រើងរកលុយយកទៅដេញកំភ្លើងអ្នកដល់ជាឆ្លងអ្នកកលុកលេងទៅខ្ញុំកលុកមែនខ្ញុំកលុកទីក្រុងកលុកកណាបានខ្ញុំកលុកប៉ាខ្ញុំអត់ព្រោះខ្ញុំល្អឲ្យទៅមុនអ្នកដេកជឿខ្លួនពីខំវ៉ាទុនខ្ញុំរួមមកដំរីយកជើងគ្រាខ្ញុំសន្តានអ្នកព្រោះព្រើងរកលុយយកទៅដេញកំភ្លើងអ្នកដល់ជាឆ្លងខ្ញុំមិនបាត់មិនដេកសម្រាប់ព័ត៌ជើងជើងខ្លៃដៃខ្លៃដល់ក្នុងវិលបើកាយដៃទរដៅសុខគ្រប់ជើងកំភ្លើសម្រាប់សម្លេះបើវាហ៊ានទៅកំភ្លើអស់គ្រប់យកឡាប់បលោះស្បែកក៏បោះអត់ក៏ពើវាមានចាប់ហែងអាក៏ដំពូនៅក៏ដាក់លោដៃតែមិនជាកដាមកក៏មកវាបកាយស្រៃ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 វាបានតែស្រៃតើតើចុងកាយវាជំទាវប្របកាយស្រៃស្រៃកាយនោះតែឈ្នះបលិភិសំដីឲ្យវាលើកដៃទៅផ្ទះទៅផ្ទះសម្លាយមិនមកតែឯងនឹងចាប់ចាប់ពីក្រោយមកកំពុងក្បាលលឹងគឺរងខ្លៃមិនខឹងណែទេព្រោះតែមកអើហើយបកាត់មកពីខុសទេមុំជាអ្នកបំញ្ញទីក្នុងវិញទៅជាស្រ័យយំព្រោះក៏វានៅក្រំជើងខ្ញុំក៏ប្រកែញ៉ែញ៉ាប់យ៉ាងដៃខ្វះមកដុំខ្ញុំជារាក់បំញ្ញទីក្រុងជុំពេលវិញទៅជាស្រ័យយំព្រោះក៏វានៅក្រំជើងខ្ញុំប្រាប់ថាក៏ប្រកែយ៉ាងលោកលេងតែខ្ញុំក៏លោកមែនខ្ញុំក៏លោកទីក្រុងក៏លោកណាបានខ្ញុំក៏លោកប៉ាខ្ញុំអត់ពូនខ្ញុំរត់ទៅមុនអ្នកនេះជឿខ្លួនគេធំក៏សុំខ្ញុំរត់មកដំរីយកជើងគ្រាខ្ញុំសន្តានាព្រោះព្រើរកលុយយកទៅទាំងកំភ្លើងអ្នកដល់ជើងជួយតែខ្ញុំបាញ់បាក់ជើងខ្ញុំចូលស្រែកប្រាប់ឲ្យស្រីដឹង